សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីចៃដនម្លេះប្តីប្រពន្ធមួយគូភ្ញាក់ផ្អើលជាខ្លាំងបន្តពីឃើញកូនប្រុសតូចមានស្នាមដាវកន្លែងតែមួយដូចនឹងសំណក់របស់ខ្លួនដែលបានលាចាកលោកបាត់ទៅពលរដ្ឋប្រតិជនអ្នកស្រីវាងវ័យ30 ឆ្នាំនឹងស្វាមីរបស់គាត់មកពីទីក្រុងតេនជិនមានការភ្ញាក់ផ្អើលជាខ្លាំងបន្តពីឃើញកូនប្រុសតូចមានស្នាមដាវត្រង់កន្លែងតែមួយដូចនឹងសំណក់របស់ខ្លួនដែលលាចាកលោកបាត់ទៅអ្នកស្រីវាងបានឲ្យដឹងដែរថាកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2011កន្លងទៅសំណក់ពណ៌សជាទីស្រឡាញ់មួយក្បាលដែលមានឈ្មោះថារីណូអាយុ11ឆ្នាំ វាបានលាចាកលោកដោយសារតែមានជំងឺខ្សោយតម្រងនោមមហារីកឆ្អឹងនិងលំពេញដែលធ្វើឲ្យគាត់នឹងស្វាមីសោកស្ដាយនិងសៅហ្មងជាខ្លាំងលុះមកដល់ខែសីហាឆ្នាំ2019គាត់ក៏បានសម្រាលកូនប្រុសម្នាក់ដែលមានឈ្មោះថាតូនតូនហើយគាត់សង្កេតឃើញថាកូនប្រុសរបស់គាត់មានស្នាមដៅពណ៌ប្រផេះនៅលើដៃខាងឆ្វេង ប៉ុន្តែមិនសូវច្បាស់ខ្លាំងឡើយពីមួយថ្ងៃទៅមួយថ្ងៃស្នាមដៅក៏ចាប់ផ្ដើមមានពណ៌ច្បាស់ជាងមុនទើបមិត្តភក្តិរបស់គាត់បានប្រាប់ថាស្នាមដៅនោះដូចនឹងស្នាមដំបៅលើជើងខាងឆ្វេងរបស់សណក់រីណូជុំវិញរឿងរ៉ាវខាងលើនេះអ្នកស្រីវាងបានយោងទៅបង្ហោះចែកចាយនៅលើបណ្ដាញសង្គមចិនវាយបោដោយទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរ ទន្ទឹមនឹងនេះដែរក៏មានមតិមួយចំនួនបានលើកឡើងថាសុណត់ដែលឈ្មោះរីណូនឹងមិនចាក់ចេញពីអ្នកឡើយសុណត់នោះត្រឡប់មករស់នៅក្នុងដនអ្នកម្ដងទៀតហើយឯមហាជនខ្លះទៀតក៏បានលើកឡើងថាខ្ញុំជឿជាក់លើការចាប់កំណើតម្ដងទៀតក្នុងរូបកាយថ្មីយ៉ាងណាមិញអ្នកស្រីវាងក៏ជឿលើការចាប់កំណើតសារជាថ្មីដែរប៉ុន្តែអ្នកស្រីគិតថា ស្នាមដៅនៅលើដៃរបស់កូនប្រុសអាចនឹងជារឿងចៃដន្យតែប៉ុណ្ណោះចានេះគឺជាព័ត៌មានមួយដែលកើតឡើងនៅក្នុងប្រទេសចិនយើងឃើញថាពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនតើបងប្អូនជឿលើការចាប់កំណើតសារជាថ្មីដែរឬទេហើយតាមរយៈរូបភាពនេះយើងឃើញថាសុណត់មួយក្បាលនេះគឺគេមានស្នាមដៅនៅជើងខាងមុខ គឺផ្នែកខាងឆ្វេងចំណែកឯទីរក់របស់ម្ចាស់ឆ្កែដែលទៅតែនឹងកើតនេះក៏មានស្នាមដៅខាងឆ្វេងដូចទៅនឹងសត្វឆ្កែរបស់គាត់ផងដែរអាចជាការចាប់កំណើតក៏ថាបានដែរពីព្រោះថានេះគឺជានិស័យចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា